បាទជំរាបសួរលោកស៊ុនសេរីរដ្ឋាបាទបាទខ្ញុំសូមជំរាបសួរលោកប្រធានសភាបាទក្រុមតែរយៈពេលមិនទាន់គ្រប់7ថ្ងៃផងគឺរាប់ពីថ្ងៃទី23ខែធ្នូឆ្នាំ2013មកដល់ថ្ងៃទី1ខែមករាឆ្នាំ2014នេះកម្រងស៊ីនឹងកម្មសខាបាននិយាយក្បត់សេចក្តីខ្លួនឯងនិងព្យាយាមរកកលបីកុហកអ្នកគ្រប់គ្រងដោយពីថ្ងៃទី23ធ្នូឆ្នាំ2013 ឬក៏លើកតម្កើងនៅគំនិតរបស់សេហនុដូច្នេះតាមរយៈទីកម្មសខាបើសិនជាយើងមើលអំពីផ្លាកគណៈបកនយោបាយរបស់ពួកគេគឺដូមែនដូពីគណៈបកសំរងស៊ីទៅជាគណៈបកសង្គ្រោះជាតិដូពីគណៈបកសិទ្ធិមនុស្សទៅជាគណៈបកសង្គ្រោះជាតិប៉ុន្តែយើងសួរថាតើធៀបដើមសារជាតិដើមក្របពូជនៃក្រុមអ្នកនយោបាយពីគណៈបកសំរងស៊ីពីគណៈបកសិទ្ធិមនុស្សទៅជាគណៈបកសង្គ្រោះជាតិបន្តែយើងសួរថាតើធៀបដើមសារជាតិដើមក្របពូជនៃក្រុមអ្នកនយោបាយ
ក្នុងកលៈទេសៈដែលពួកគេត្រូវការប៉ុន្តែកាលណាអស់ពេលវេលាពួកគេឡើងត្រូវការហើយពួកគេត្រូវអង្គុយចរចាជាមួយនឹងគ្នាហើយគេនឹងឯកភាពគ្នាលើកំណត់នយោបាយដើម្បីបែងចែកលៀបសក្ការៈនយោបាយជាមួយគ្នាហើយចំណុចនេះវិលទៅសុថាតើមូលហេតុអ្វីបានជាសំរងទីកឹមសខាក៏ដាក់បាក់សង្គ្រោះជាតិនេះក្រាន់តែកំឡុងពេលមិនតាន់បានមួយខែស្រួលបួលផង បើយើងរាប់ត្រឹមថ្ងៃទី20បំបីខែធ្នូមកដល់ថ្ងៃនេះគឺមិនតាន់បានពីអតីតស្រួលបួលផងគណៈបកសង្គ្រោះជាតិមេដឹកនាំនេះផ្លិចពាក្យសម្ដីរបស់ខ្លួនឯងក្បត់សន្យារបស់ខ្លួនឯងហើយធ្វើនយោបាយលួចលាក់នៅពីក្រោយខ្នងរបស់អ្នកគ្រប់គ្រងហើយគឺថាក្បត់នៅឆន្ទៈរបស់ពលរដ្ឋអ្នកគ្រប់គ្រងទូទាំងប្រទេសយើងឃើញយើងចាំយើងឮយើងមានភស្តុតាងសម្លេងសម្ដីឬវីដេអូ របស់សំរងទីកកោកនាយកថ្ងៃទី23ខែធ្នូឆ្នាំ2013ថាខ្លួនស្វែងរកការគ្រប់គ្រងទ្រង់ទ្រីធំជួបគ្នាជាមួយនឹងហ៊ុនសែនគណៈបកប្រជាជនកម្ពុជាហើយចំណុចនេះសខេងដែលជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនក៏បានផ្ដល់ការសម្ភាសន៍តាមរយៈសារព័ត៌មានក្នុងស្រុកដែរគឺសំរងទីទូរស័ព្ទទៅសខេងដើម្បីសុំឲ្យមានការជួបចរចាជាទម្រង់ទ្រង់ទ្រីធំរវាងគណៈបកសង្គ្រោះជាតិរបស់ខ្លួន ជាមួយនឹងគណៈបកប្រជាជនកម្ពុជាហើយមានការឯកភាពគ្នាលើរបៀបនីតិវិធីនិងរបៀបវារៈមួយចំនួននៃការជួបគ្នានេះទៀតប៉ុន្តែដល់ថ្ងៃទី 30 ស្រាប់តែខ្លួនប្រកាសថាសារព័ត៌មានក្នុងស្រុកហ្នឹងចេះតែផ្សាយតែប្រេសតែផ្ដាស់ខ្លួនគ្នាបំណងរកការជួបជាមួយហ៊ុនសែនទេគ្មានកំណត់ជួបជាមួយគណៈបកប្រជាជនកម្ពុជាទេទង្វើរបស់ខ្លួនឯងអត់ទទួលស្គាល់សម្ដីរបស់ខ្លួនឯងអត់ទុកជាបានការក្បត់ ឬក៏ផ្លេចសម្ដីរបស់ខ្លួនឯងរបៀបនេះចុះតម្រាំអ្នកគ្រប់គ្រងតម្រាំពលរដ្ឋដែលគាត់ជាមនុស្សសាមញ្ញដែលគាត់ស្រឡាញ់ជាតិហើយគាត់មើលឃើញថាអាចពឹងពាក់នាវីឬក៏ឡានរបស់សង្គ្រោះជាតិនឹងដឹកគាត់ទៅដល់ច្រាំងបានហ្នឹងក៏ប៉ុន្តែទីបំផុតនាវីរបស់គណៈបកសង្គ្រោះជាតិហ្នឹងបានត្រឹមតែចេញពីច្រាំងហើយអែតចូលច្រាំងចេញពីច្រាំងហើយអែតចូលច្រាំងគឺនៅតែដដែលត្រឹមតែច្រាំងចរចាច្រាំង ចេញទៅទៅវិលជួបចរចាវិញអានឹងវាអត់នៃអ្វីទេហើយមកដល់ថ្ងៃទី31ស្រាប់តែតែងតាំងក្រុមការងារពិសេស 3 អ្នកមកខាងសម្រាប់ជួបគ្នារៀបចំរបៀបវារៈសម្រាប់មេដឹកនាំកំពូលនិយាយគ្នាមេដឹកនាំកំពូលនិយាយគ្នាក្នុងពេលនេះគឺអ្នកណាគឺហ៊ុនសែនសំរងទីនិងក្រុមសខារួមទាំងតខេងដូចនេះវាគឺជាល្បិចល្បោយនយោបាយដដែលៗទេការកុហកបោកប្រាស់របៀបនេះ គឺសំដែងឲ្យឃើញថាមេដឹកនាំគណៈបកសង្គ្រោះជាតិនេះអត់មានភាពស្មោះត្រង់និងអត់មានសច្ចរិតភាពចំពោះអ្នកគ្រប់គ្រងទេហើយសំរងទីកឹមសខាក្នុងពេលបច្ចុប្បន្ននេះអត់មានកំណត់នយោបាយដើម្បីដឹកនាំពលរដ្ឋខ្មែរអ្នកគ្រប់គ្រងនៅក្នុងប្រទេសនោះយកជ័យជំនះលើពួកក្បត់ជាតិលើពួកហ៊ុនសែនពួកប្រជាការអាយ៉ងជួននៅក្នុងពេញទេផ្ទុយទៅវិញសំរងទីនិងកឹមសខាពេលនេះ បានត្រឹមតែកំពុងរិះរោបធ្វើនយោបាយបោកប្រាស់អ្នកគ្រប់គ្រងខ្លួនឯងមានន័យថាសត្រូវនៃចំពោះមុខគឺគណៈបកប្រជាជនកម្ពុជាពួកបនអាយ៉ងយួនក្រុមរបស់ហ៊ុនសែនពួកជនប្រជាដែលកំពុងកាន់អំណាចសំរងស៊ីកឹមសខាអត់មានសមត្ថភាពទៅផ្ដួលរំលំពួកនោះចេញពីអំណាចទេអត់មានលទ្ធភាពដឹកនាំពលរដ្ឋធ្វើសកម្មភាពតវ៉ាដើម្បីដេញពួកនោះចេញពីអំណាចទេប៉ុន្តែ ពួកនេះកំពុងតែគិតគូរប្រកបវិធីសាស្ត្រនិងយុទ្ធសាស្ត្រគ្រប់បែបយ៉ាងទាំងអស់ដើម្បីកុហកបោកប្រាស់អ្នកគ្រប់គ្រងខ្លួនឯងនឹងឲ្យទល់វង្វេងម្ដងនិយាយថាធ្វើបាតកម្មបិទផ្លូវតវ៉ាម្ដងនិយាយថាសុំជួបចរចាទ្រង់ទ្រាយធំម្ដងនិយាយថាខ្លួនមិនស្វែងរកការជួបចរចាអ្វីទៀតទេប៉ុន្តែលើកលក្ខណៈបង្កើតក្រុមការងារនៅទីក្រោយខ្នងអ្នកគ្រប់គ្រងដើម្បីស្វែងរកការជួប រវាងថ្នាក់ដឹកនាំកំពូលគឺរវាងហ៊ុនសែននិងសំរងទីសខេងនិងកឹមសខានេះសបញ្ជាក់ឲ្យឃើញថាចរិតបោកប្រាស់របស់ពួកនេះគឺអត់ស័ក្តិសមជាអ្នកនយោបាយទេមិនមែនដូចអ្នកមួយចំនួនចេះតែនិយាយថាអ្នកនយោបាយត្រូវតែផ្លាស់ប្ដូរតាមកលៈទេសៈឬក៏ត្រូវតែចេះបត់បែនទេគឺនយោបាយមិនមែនគេចេះតែបត់បែនតាមកលៈទេសៈឬផ្លាស់ប្ដូររបៀបទុនជ្រាយដោយបាយបបធុន នយោបាយសំរងទីនិងកឹមសខាកំពុងធ្វើពេលបច្ចុប្បន្ននេះទេពីព្រោះយើងឃើញការទឹកចិត្តស្រ័យនៅពេលនេះគឺកម្លាំងទឹកចិត្តស្មារតីនិងភាពក្លាហានអង្អាចរបស់ពលរដ្ឋខ្មែរ
រួមជាមួយព្រះសង្ឃរួមជាមួយកម្មការយុវជននិស្សិតបានកំពុងតែងើបឡើងស្ទើរតែពេញទូទាំងប្រទេសដើម្បីដេញហ៊ុនសែនចេញពីអំណាចដូច្នេះនេះគឺជាកម្លាំងមួយដ៏ធំមហិមាដែលយើងអាចយកឈ្នះអំណាចប្រជាបានប៉ុន្តែទោះថាតើមានមូលហេតុអីដែលត្រូវសំរងស៊ីនិងក្រុមសខាបញ្ឈប់នៅទិសដៅនិងកម្លាំងងើបឡើងរបស់ពលរដ្ឋខ្មែរទូទាំងប្រទេសនេះ ឲ្យនៅស្ងៀមស្ងាត់ហើយឲ្យដោះថយរៀងៗខ្លួនរួចហើយខ្លួនបង្វិលទិសដៅទៅរកការចរចាជាមួយនឹងពួកក្បត់ជាតិពួកអាយ៉ងយួនពួកប្រជាដែលជាសត្រូវរបស់ពលរដ្ឋខ្មែរហើយដែលពលរដ្ឋខ្មែរទូទាំងប្រទេសកំពុងតែរួមគ្នាធ្វើបាតកម្មដេញចេញពីអំណាចនោះហើយទន្ទឹមជាមួយគ្នានេះពេលដែលពលរដ្ឋខ្មែរជន់កែងពេលដែលការព័ត៌មានផ្សាយអំពីគំនិតនយោបាយដល់ប្រជារបស់ខ្លួនបាន ទម្លាក់កំហុសនេះទៅតាមព័ត៌មានថាតាមព័ត៌មានវិញ្ញាណមិនទឹកហើយតាមទឹកសម្ដីដែលចេញពីបបោមាត់របស់ខ្លួនសម្ដីដែលអណ្ដាតរបស់ខ្លួនបានកន្លោះចេញមកនោះនៅក្នុងពេលបច្ចុប្បន្ននេះមិនមែនជាកលៈទេសៈកាលពី 56 ឆ្នាំកន្លះចង់ប្ដូរពេលណាបានស្រេចតែនឹងចិត្តហើយពលរដ្ឋអត់មានសម្លេងអត់មានភ័ស្តុតាងអត់មានឯកសារដើម្បីបញ្ជាក់ថាខ្លួនលោកជាអ្នកធ្វើជាអ្នកនិយាយជាអ្នកសន្យានោះដូច្នេះបើសិនជាធ្វើនយោបាយរបៀបនេះបានកាលពី 50 ឆ្នាំមុនគឺនរោត្តមសីហនុធ្វើរបៀបហ្នឹងនិយាយមួយម៉ាត់ក៏ហក់ពលរដ្ឋខ្មែរចិត្តកន្លះសតវត្សក៏ប៉ុន្តែនៅក្នុងសម័យថ្មីនេះ ក្នុងពេលបច្ចេកវិទ្យារីកចម្រើននេះក្នុងសម័យអ៊ីនធឺណិតនេះគឺអ្នកនយោបាយដែលមិនស្មោះត្រង់ដែលនិយាយកលិចកលិចហើយផ្លិចសម្ដីខ្លួនឯងក្បត់សម្ដីខ្លួនឯងក្បត់ការសន្យាចំពោះមុខអ្នកគ្រប់គ្រងអានឹងគឺថានិយាយថ្ងៃហ្នឹងគឺថាបើសិនជាថ្ងៃស្អែកហ៊ានតែក្បត់ពាក្យសន្យាគឺជន់កែងឃើញព្រៀមតែម្ដងដូច្នេះចំណុចនេះខ្ញុំសូមជម្រាបថាអ្វីក៏ដោយ បើសិនជាសំរងទីក្រុមសខានឹងគណៈបកសង្គ្រោះជាតិនឹងនៅតែបន្តធ្វើនយោបាយរបៀបនឹងតទៅទៀតសូមឲ្យពលរដ្ឋជំនុំរួមជាតិរួមឈាមខ្មែរនឹងគិតពិចារណាសារជាថ្មីឡើងវិញពីព្រោះថាបើយើងគ្រប់គ្រងបុគ្គលណាម្នាក់ឲ្យធ្វើជាមេដឹកនាំរបស់យើងឬក៏យើងទុកចិត្តជនណាម្នាក់ឲ្យឡើងកាន់ចង្កូតឡានដើម្បីបើកបលឡាននឹងដឹកយើងឲ្យទៅដល់ទិសដៅណាមួយដែលយើងចង់ទៅគឺយើងត្រូវតែប្រកាសជាថាយើងអាចបញ្ជាទៅកងឡាននឹង ឲ្យធ្វើតាមអ្វីដែលយើងចង់បានចុះបើសិនជាគេកាន់ចង្កូតហើយគេបើកបរកឡុកស្រេចតែនឹងចិត្តហើយត្រឡប់ទៅលឹងធ្វើឲ្យយើងទល់ក្អួតចង្អោពេញតែរົດយន្តរបៀបនេះតែយើងនៅបន្តជិះរົດយន្តឬទុកចិត្តលើអ្នកបើកបរនឹងមកទីណាទៀតនេះគឺជាពេលវេលាដែលត្រូវផ្លាស់ប្ដូរមិនមែនត្រឹមតែផ្លាស់ប្ដូរមេដឹកនាំប្រជាពួកបនអាយ៉ងយួរដែលយួនលើកបន្ទប់ឲ្យការអំណាចតាំងពីអំពើមករាមកពាន់ 1970 មកតែកំពុងកាន់អំណាចនៅភ្នំពេញទ
ដោយសារបច្ចុប្បន្នយើងឃើញថាសមរេសីនិងកឹមសុខាបានកំពុងបញ្ចេញទន្ទុយស្វៀនរបស់ខ្លួនចេញមកហើយបញ្ជាក់ថាពួកប្រឆាំងនេះគឺជាក្រុមប្រឆាំងបង្ក្រប់កិច្ចដែលចូលរួមបោះឆ្នោតជួយទប់អំណាចឲ្យហ៊ុនសែនក្នុងសៃវៀនស៊ីឈ្នួលចាញ់ប៉ុណ្ណោះពលគឺពួកនេះមិនមែនជាអ្នកសង្គ្រោះជាតិទេតែគឺជាអ្នកសាងគ្រោះជាតិដូច្នេះបើតាមនុស្សសាររបស់លោកស៊ុនសេរីរដ្ឋានៅពេលនេះតើត្រូវធ្វើយ៉ាងដូចម្តេ
ហើយបន្តរបបគ្រប់គ្រងអាណានិគមសម៉ោលគ្រប់គ្រងលើប្រទេសខ្មែរបានគឺដោយសារតែគេមានក្រុមបម្រើដែលជាឆ្កែអាយ៉ងរបស់គេដែលគេបាននាំមកឲ្យកាន់អំណាចតាំងពីបន្ទិលមករា 1994 គឺគេទុកបំកល់ផលប្រយោជន៍នយោបាយឈ្លានពានរបស់ក្រុងហាណូយគឺជាគោលនយោបាយទីមួយធំជាងគេដូច្នេះរបបអាណានិគមស្មោអាណានិគមចំហ
របស់យួនដែលបានដាក់គ្រប់គ្រងប្រទេសខ្មែរតាំងពីក្រោយបន្ទិលមករាមកដល់បច្ចុប្បន្ននេះនៅបន្តគ្រប់គ្រងរហូតមកដល់ពេលនេះគឺដោយសារតែពួកកញ្ចក់អាយ៉ងយួនដែលកំពុងតែគ្រប់គ្រងអំណាចនៅប្រទេសខ្មែរឆ្លងមកមួយដំណាក់កាលទៀតពួកកញ្ចក់បងអាយ៉ងយួនដែលរឹងមាំនៅក្នុងអំណាចដែលអាចកាន់អំណាចបាននៅក្នុងប្រទេសខ្មែររហូតមកដល់ពេលបច្ចុប្បន្ននេះ បន្តនយោបាយកាប់សម្លាប់បន្តនយោបាយធ្វើបាបបន្តនយោបាយរំលោភសិទ្ធិរបស់ពលរដ្ឋខ្មែរបន្តបបខតទៅហើយយងខ្នងពីរបបខ្មែរក្រហមទី1មកធ្វើជារបបខ្មែរក្រហមទី2ដែលដឹកនាំដោយហ៊ុនសែនក្នុងពេលបច្ចុប្បន្ននេះហើយនៅរឹងមាំក្នុងអំណាចបានគឺដោយសារតែអ្នកប្រឆាំងខ្សោយអ្នកប្រឆាំងខ្សោយគឺអ្នកណាយើងឃើញពីឆ្នាំ1993 93 ពីពាន3 ពីពាន3ដល់2013យើងឃើញ93 ពីពាន3ពលរដ្ឋខ្មែរបាក់ទឹកបាក់ដីនាំគ្នាគាំទ្រទៅលើទូចស្ដេចគឺគណៈបកហ៊ុនសែនដែលដឹកនាំដោយនរោត្តមរណរិទ្ធដូច្នេះយើងឃើញថាមេដឹកនាំគណៈបកហ៊ុនសែនមានខ្សោយហើយអត់មានសមត្ថភាពដើម្បីដឹកនាំកម្លាំងគាំទ្រ របស់ពលរដ្ឋខ្មែររាប់លាននាក់នៅក្នុងប្រទេសដើម្បីយកជ័យជំនះពីពួកក្បត់ជាតិបានអាយ៉ងយួនដែលបន្តកាន់អំណាចគ្រប់គ្រងអំណាចទេក្រោយឆ្នាំ2013 2013មកដល់2013ពលរដ្ឋខ្មែររាប់លាននាក់បង្វែរទិសដៅពីការគ្រប់គ្រងពួកពូជស្ដេចរាជានិយមសក្តិភូមិទៅជាការគ្រប់គ្រងពួកអ្នកលីកន្ទុយក្បិនស្ដេចរាជានិយមសក្តិភូមិវិញគឺនាំគ្នាគ្រប់គ្រងសំរងស៊ីនិងកឹមសខា គាំទ្រកឹមសខាសំរងស៊ីមកដល់ឆ្នាំ2013នេះគឺពលរដ្ឋខ្មែររាប់លាននាក់បានចេញមកគាំទ្រដូចគ្នាប៉ុន្តែទីបំផុតធ្វើតាមមកដល់ថ្ងៃនេះបានទទួលជោគជ័យហើយឬនៅគឺបរាជ័យនៅតែបរាជ័យពីព្រោះយើងឃើញថាអំណាចផ្ដាច់ការដែលដឹកនាំដោយហ៊ុនសែនដែលគាំទ្រដោយរដ្ឋាភិបាលយួនក្រុងហាណូយបន្ថែមលើការគាំទ្រដោយរដ្ឋាភិបាលចិនក្រុងប៉េកាំង ពេលនេះកំពុងតែរឹតរួតត្រួតជិះជាន់ប្រទេសខ្មែរគឺថាកាន់តែយ៉ាប់កាន់តែវេទនាពលរដ្ឋខ្មែរជាម្ចាស់ស្រុកស្ទើរតែគ្មានដីសម្រាប់សង់លំនៅឋានធ្វើស្រែចម្ការហើយបង្ខំចិត្តរត់ចោលស្រុកនិរទេសខ្លួនទៅធ្វើការនៅក្រៅប្រទេសទោះបីស្របច្បាប់ទោះបីមិនស្របច្បាប់គឺបាត់បង់ឱកាសបាត់បង់សិទ្ធិជាពលរដ្ឋម្ចាស់ប្រទេសម្ចាស់ទឹកដី នេះគឺដោយសារណាគឺដោយសារតែពេលដឹកនាំប្រឆាំងខ្សោយហើយក្នុងដំណាក់កាលនេះគឺលែងបន្ទោសពួកស្ដេចពួករដ្ឋបាលរណរិទ្ធពួកហ៊ុនសែនទៀតហើយពីព្រោះពីកៅសបីពីពាន់បីបន្ទោសពួកស្ដេចពួករណរិទ្ធពួកហ៊ុនសែនបន្តែពីពីពាន់បីមកពីពាន់ដប់បីគឺកឹមសខាសំរាំងស៊ីដែលជាអ្នកទទួលតួនាទីជាអ្នកដឹកនាំប្រឆាំងនឹងកុម្មុយនីស្តប៉ុន្តែឥឡូវពីពាន់ដប់បីយើងឃើញពលរដ្ឋខ្មែរភ្លុកទឹកភ្លុកដី นำเครือความเตลสังกูเชียดได้ดับนำโดยสามแรงสีหนึ่งกรมสาขาประหดมาเฮียนประกาศท้าหนึ่งโจรเรื่องเพื่อปาตกรรมตูแตงประเทศอัดคลายอิเยือนเหมือนการคลับกาแปะหรือกรรมดับใบประเทศเชียดเต้ปั้มแต่ยืดขึ้นนโยบายได้มันสมัครตรองจมพวกเนี่ยความเตลนโยบายได้เคลื่อนชันแกะนโยบายได้เคลื่อนจมห่อนโยบายได้เคลื่อนเป็นสกัดการตึกประกอบถัดตา สำรังสีกึมสขาจังดัดนอนโปรดเนี่ยความเตลเตลกันไลน่าเตลตีน่าใบเตรมแต่บานจูรุมบอชนาบังกรุบไก่บอชนาบังกรุบไก่ไทยปัจจุบันนี้กำตึงแต่ตื้อปาตกรรมบังกรุบไก่แทนเดียบบอชนาบังกรุบไก่คือตกอกะเอาชนะปัจจุบันการบัญชีปากกะยกระดับพอชนะแล้วนี่กำตึงแต่ตื้อปาตกรรมบังกรุบไก่มีในท่าเตลได้เพียบกาเรียนทู่หลงคือเคลื่อนไอ รถเตลรถจอจ้าจมวยนั้นตุ๊บมาหน่อยยอมยวนดาวเตลเตลจอจ้าเหมือนบานสำรักคลื่นไอ้ยกปาตกรรมเพื่อจิตน้ำเจนมาประกอบประกาศเอาบางโอนเตลรถกรรมการมีประสงค์รวมเครื่องเพื่อปาตกรรมความเตลคลื่นดาวเตลปาตกรรมล้างดาวกำรัดกระดังคลื่นไอ้เหมือนท้อยกำดังไฮอัมพิลนิวไอ้ดอกท้อยเรียนเรียนคลื่นดาวไปคลื่นเวเตลรถตกจอจ้า ชุดจ่าจ้าจมูกหนึ่งขณะปะจีจนการบัญชีตาตะเตียนโดยฉะนั้นนโยบายของกรุ๊ปเกตระบัดสำรังซีหนึ่งกรมสาขาเป็นนี้คือเอื้อใต้บังคับกันตีเฟี้ยนระบัดครูมใจมาใครหายเฟ้อเอาตัวรัฐไม่เคาะจัดข้อบ่มน้อง
នឹងមិនត្រឹមតែប៉ុណ្ណោះគឺកំពុងតែបំផាក់ស្មារតីតស៊ូរបស់ពលរដ្ឋខ្មែរមែនតើទៅពលរដ្ឋខ្មែរស្ទើរតែអស់រលីងហើយនៅជំនឿជឿទុកចិត្តថាពលរដ្ឋអាចរួមគ្នាយកឈ្នះពួកប្រជាបានពីព្រោះអីពីព្រោះពេលដែលកម្លាំងកំពុងតែខ្លាំងខ្លាពេលដែលកម្លាំងកំពុងតែពុះកិច្ចរួមទៅមុខមេដឹកនាំបែរជាឲ្យកម្លាំងដកថយឲ្យកម្លាំងស្ងៀមស្ងាត់សម្រាប់ខ្លួនទៅរកការចរចាហើយមិនតែប៉ុណ្ណោះ គឺមេដឹកនាំបានក្បត់ឆន្ទៈរបស់ខ្លួនឯងដែលនយោបាយថាសុខតែសុខចិត្តធ្វើជាខ្មោចឲ្យពលរដ្ឋរត់ចំពីលើខ្លួនទៅយកសេរីភាពក៏ប៉ុន្តែផ្ទុយទៅវិញគ្រប់កលៈទេសៈទាំងអស់គឺអាងតែខ្លួនជាអ្នកនយោបាយមានមុខមានមាត់មានឈ្មោះមានអន្តរជាតិទទួលស្គាល់គឺរត់ចូលស្ថានទូតចោលអ្នកគ្រប់គ្រងរត់មើលរត់ផ្សេងអ្នកឲ្យនៅកំព្រារងាឯកានៅខាងក្រៅ អត់មានមេអត់មានបាគ្រប់គ្រងដូច្នេះនយោបាយរបៀបនេះគឺជានយោបាយថតពីបំផុតរបស់មេដឹកនាំដែលគ្មានឆន្ទៈនយោបាយទៅប្រកបសម្រាប់ដឹកនាំពលរដ្ឋឲ្យទៅដល់ទិសដៅហើយខ្លួនមិនទទួលក៏នៅភាពកំសោយទន់ជ្រាយរបស់ខ្លួនផ្ទុយទៅវិញនៅតែមោទនភាពថានាងតែអញហើយគិតតែពីក្រុមអញទូចអញតកូលអញគ្រួសារអញនិងតពួករបស់អញដូច្នេះ ចំណុចនេះខ្ញុំសូមលើកជាអនុសាសន៍ដល់ពលរដ្ឋខ្មែរអ្នកដែលចង់មានគំនិតផ្លាស់ប្ដូរចង់ដេញពួកមេដឹកនាំផ្ដាច់ការចេញពីអំណាចខ្ញុំសូមជម្រាបថាបើសិនជាយើងមានគំនិតចង់បានការផ្លាស់ប្ដូរទៅប្រកបដំបូងបំផុតគឺយើងត្រូវផ្លាស់ប្ដូរខ្លួនឯងសិនបើយើងផ្លាស់ប្ដូរខ្លួនឯងមិនបានទេយើងមិនអាចផ្លាស់ប្ដូរអ្នកដទៃបានទេបើយើងមិនអាចផ្លាស់ប្ដូរគំនិតរបស់ខ្លួនឯងបានទេ យើងនៅតែកាប់មុខលើបុគ្គលម្នាក់ពីរនាក់យើងនៅតែទុកទៅវេលារាប់ឆ្នាំបុគ្គលជោគវាសនាជាតិប្រទេសជាតិទាំងមូលឲ្យទៅមនុស្សម្នាក់ពីរនាក់ហើយយើងមិនព្រមមើលឃើញអ្វីតែថ្មីហើយយើងមិនព្រមមើលឃើញអំពីកំហុសបើដែលដដែលរបស់ពួកមេដឹកនាំដែលក្បត់យើងដដែលហើយយើងនៅតែយកមនុស្សទាំងចេតនាទៅអាណិតពួកមេដឹកនាំដែលគ្មានឆន្ទៈគ្មានចំហនយោបាយច្បាស់លាស់របៀបនេះ គឺយើងមិនអាចទៅដល់ទិសដៅដែលយើងចង់បានបានទេដំណាក់កាលនេះមុននឹងដេញហ៊ុនសែនចេញពីអំណាចបានគឺទាំងអស់គ្នាត្រូវតែសម្រេចចិត្តដេញសំរាំងពីក្រុមសខាចេញពីទួលនីតិជាអ្នកដឹកនាំបកប្រឆាំងចេញពីទួលនីតិជាអ្នកប្រឆាំងសិនពីព្រោះខ្លួនឯងប្រឆាំងគឺថាអត់មានទិសដៅអត់មានគោលជំហរអត់មានគុណធម៌អត់មានសីលធម៌អត់មានការគោរព ចំពោះអ្នកគ្រប់គ្រងរបស់ខ្លួនដូច្នេះមេដឹកនាំដែលគ្មានសីលធម៌គ្មានគុណធម៌គ្មានការគោរពចំពោះអ្នកគ្រប់គ្រងរបស់ខ្លួនរបៀបនេះគឺមិនស័ក្តិសមជាអ្នកដែលយើងត្រូវផ្ដល់សេចក្តីទុកចិត្តផ្ដល់ទំនុកចិត្តឬផ្ដល់ជោគវាសនាប្រទេសជាតិទាំងមូលឲ្យទៅបុគ្គលរបៀបហ្នឹងក្តោបក្តាប់នោះទេយើងត្រូវតែជ្រើសរើសអ្នកដឹកនាំប្រឆាំងថ្មីទើបយើងអាចដេញទម្លាក់ពួកអាយ៉ងយួន ចេញពីអំណាចបានបើយើងមិនអាចទម្លាក់ពួកអាយ៉ងយួនចេញពីអំណាចបានទេគឺយើងមិនអាចដេញពួកយួនដែលកំពុងតែគ្រប់គ្រងអាណានិគមស្រមោលនៅក្នុងប្រទេសយើងចេញពីប្រទេសយើងបានទេយើងឃើញគឺយួនរឹងមាំរបបអាណានិគមស្រមោលរបស់គេលើទឹកដីរបស់យើងដោយសារពួកអាយ៉ងយួនដែលកំពុងគ្រប់គ្រងអំណាចពួកអាយ៉ងយួនដែលរឹងមាំគ្រប់គ្រងអំណាចបាននៅក្នុងប្រទេសរបស់យើង គឺដោយសារតែពួកប្រឆាំងបង្ក្រប់កិច្ចគ្មានសមត្ថភាពគ្រប់គ្រាន់តាមពេលដេញពួកនេះចេញពីអំណាចដល់ពេលយើងមិនព្រមដូរពួកមេដឹកនាំប្រឆាំងបង្ក្រប់កិច្ចនេះចេញយើងនៅតែគ្រប់គ្រងមេដឹកនាំប្រឆាំងបង្ក្រប់កិច្ចនេះតទៅទៀតគឺជាកំហុសតគ្នាគឺជាចង្វាក់ដែលតាក់មកពីមួយកម្មទៅមួយកម្មហើយកម្មនីមួយៗគឺមានការទទួលខុសត្រូវរៀងៗខ្លួនចង់បញ្ចប់គឺពលរដ្ឋជាអ្នកសម្រេចដូច្នេះពលរដ្ឋយើងត្រូវយល់ច្បាស់ថ
ដែលគ្មានឆន្ទៈពិតប្រកបគ្មានជំហរនៅក្នុងការដឹកនាំធ្វើបដិវត្តធ្វើការចាក់រោទៅប្រកបអានឹងគឺយើងអត់បានទទួលជោគជ័យទេដំណាក់កាលនេះយើងត្រូវមើលឃើញហើយបើសិនជាយើងនៅតែបន្តឲ្យអ្នកនយោបាយម្នាក់ពីរអ្នកនឹងបោកប្រាស់យើងម្នាក់ពួនបាត់ 20 ឆ្នាំម្នាក់បួនបាត់ 20 ឆ្នាំមិនយូរមិនឆាប់ទេក្នុងរយៈពេលយ៉ាងយូរគឺ 50 ឆ្នាំទៅ 100 ឆ្នាំអាយុជីវិតជាតិនឹងត្រូវស្លាប់ហើយដូច្នេះយើងត្រូវហ៊ាន
យកសេចក្តីសម្រេចចិត្តលើពលរដ្ឋបានសម្រេចចិត្តបញ្ឈប់ការគ្រប់គ្រងបញ្ឈប់ការជឿជាក់លើនរោត្តមរណរដ្ឋបញ្ឈប់ការគាំទ្រលើគណៈបក្សហ៊ុនសែនហើយមកគាំទ្រសម្រាប់ទីក្រុមប្រជាជនឥឡូវនេះដល់ពេលដែលយើងត្រូវបញ្ឈប់ការគ្រប់គ្រងបញ្ឈប់ការជឿជាក់លើសង្គ្រោះជាតិលើសម្រាប់ទីក្រុមប្រជាជនហើយដូច្នេះកុំអោយនរោត្តមរណរដ្ឋបោកយើងខាត់ពេលអស់ 4-5 យកអនុវត្តគេមិនទុកមេតបទេគេថា50ជីវិតមេតបនឹងចោលហើយពីព្រោះមេតបរត់យកទៅរួចខ្លួនតែខ្លួនឯងទុកឲ្យគេនៅក្នុងសមរភូមិឥតមានមេឥតមានបារបៀបនេះដូច្នេះក្រុមសិលធម៌គុណធម៌សច្ចធម៌សិលធម៌និងគុណភាពរបស់មេដឹកនាំនយោបាយគឺមិនខុសគ្នាអំពីមេតបដែលដឹកនាំការប្រយុទ្ធនៅសមរភូមិទេបើមិនជាយើងឃើញចំណុចខ្សោយរបៀបហ្នឹងហើយយើងឃើញនយោបាយដែលទុំជ្រៀររបៀបហ្នឹង ឆ្នាំ2018ចូលឆ្នាំ2019ហើយចំណែកបាតុសរបស់មឺនអ្នកដែលកំពុងធ្វើបាតកម្មនៅក្នុងប្រទេសខ្មែរថ្មីបើមានចំនួនអ្នកចូលរួមបាតកម្មច្រើនឡើងច្រើនឡើងជារៀងរាល់ថ្ងៃតែហាក់ដូចជាគ្មានសម្ពាធអ្វីធ្ងន់ធ្វើឲ្យពួកមេដឹកនាំបនអាយ៉ងយួននិយាយទេដោយបើបន្តតាមការដឹកនាំរបស់សំរងស៊ីនៅកម្ពុជា ដែលដឹកនាំធ្វើបាតកម្មនោះបានត្រឹមតែហែក្បួនបាតកម្មមួយថ្ងៃ3ឬ4ម៉ោងហើយឈរនៅដីលើឡានតែប៉ុណ្ណោះគ្មានយុទ្ធសាស្ត្រថ្មីអ្វីទេតើលោកជុនត្រីរដ្ឋាគិតថាបើពលរដ្ឋមិនជ្រើសរើសមេដឹកនាំប្រឆាំងថ្មីមកជំនួសសមរង្ស៊ីនៅកម្ពុជា ហ៊ុនសែនតតទៅនឹងពួកកងទ័ពរបស់ជនប្រជាទេការប៉ុន្តែពលរដ្ឋខ្មែរដំណាក់ការនេះគឺត្រូវប្រើសិទ្ធិការពារខ្លួនសិទ្ធិការពារខ្លួនគឺជាច្បាប់ធម្មជាតិសិទ្ធិការពារខ្លួនគឺដើម្បីខ្លួនយើងមិនមែនដើម្បីនរណាម្នាក់ទេបើយើងមិនអាចការពារខ្លួនយើងបានទេយើងក៏មិនអាចការពារអ្នកដទៃបានដែរបើយើងមិនអាចពង្រឹងសមត្ថភាពរបស់ខ្លួនយើងបានទេ យើងក៏មិនអាចទៅជួយពង្រឹងសមត្ថភាពរបស់អ្នកដទៃបានដែរដោយតែប្រពុតជាម្ចាស់ជាព្រះបរមគ្រូនៃយើងបានបង្រៀនព្រៀនប្រដៅយើងឲ្យពុទ្ធសាសនិកជនគ្រប់គ្នាត្រូវតែនាំគ្នាការពារនគរកាយនគរកាយដែលប្រពុតបានលើកឡើងយកមកព្រៀនប្រដៅយើងណាគឺសំដៅទៅលើរូបរាងកាយទៅលើចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណអំណាចជាមករូបរាងកាយរបស់យើងទាំងអស់ហ្នឹង គឺយើងត្រូវតែការពារត្រូវតែថែរក្សាត្រូវតែរឹងមាំត្រូវតែអនាម័យឲ្យស្អាតដូច្នេះបើយើងមិនបើកឲ្យមេរោគវៃលុកលើខ្លួនកាយរបស់យើងបើយើងមិនបើកឲ្យអ្នកដទៃជិះចន់វៃដំច្រំធាក់លើរូបរាងកាយរបស់យើងតាមតែអំពើចិត្តអានឹងគឺនគរកាយរបស់យើងនឹងទន់ខ្សោយនគរកាយរបស់យើងនឹងរងទុក្ខទោសហើយនឹងមានមេរោគបំពៀបំពៀន ដែលធ្វើឲ្យយើងខ្សោយកម្លាំងបាត់បង់ឆន្ទៈស្មារតីនៃការទប់ទល់ពីសំណាក់នៃការឈ្លានពានរំលោភបំពានរបស់បុគ្គលដែលមិនគោរពច្បាប់ដែលមិនគោរពសិទ្ធិរបស់យើងដូច្នេះដំណាក់កាលនេះគឺជាដំណាក់កាលដែលពលរដ្ឋខ្មែរត្រូវតែពង្រឹងសាមគ្គីភាពមិនមែនពង្រឹងលើតែបបោមាត់ទេមិនមែនពង្រឹងលើតែមនោសញ្ចេតនាទេ គឺពង្រឹងលើសកម្មភាពពិតប្រាកដដែលត្រូវការពារគ្នាឲ្យរឹងមាំដើម្បីទប់ទល់នឹងអំណាចជិះចន់និងអំណាចបង្ក្រាបសង្កត់សង្កិនបាញ់សម្លាប់ចាប់ដាក់គុករបស់ពួកមេដឹកនាំប្រជាការដែលតែងតែប្រើរូបមន្តប្រើ
នៅគណិតនយោបាយរបៀបនេះជិះចំធ្វើបាតយើងគ្រប់គ្រងយើងអស់ 23 30ឆ្នាំរួចមកហើយដូច្នេះបើក្រំតែធ្វើរបៀបដូចសំរងស៊ីកឹមសខាក្រំតែហែក្បួន 2 3 ម៉ោងមួយថ្ងៃជិះឡានលើដៃលើជើងអានឹងគឺពួកក្បត់ជាតិពួកប្រជាវាមិនខ្វល់ទេវាទុកបដោយយើងហែអញ្ចឹងទៅមែនតើគឺខ្ញុំឃើញសង្គ្រោះជាតិហ្នឹងមុននឹងហែ ปรับផ្លូវជាទៀតខ្លួនឯងទៅផ្លូវណាហ្នឹងគឺជួយសម្រួលចរាចរណ៍ឲ្យទៀតពីព្រោះវាអត់មានអ្វីដែលអាចដាក់សម្ពាធសង្កត់ឲ្យរដ្ឋាភិបាលនេះត្រូវតែខ្លាចកម្លាំងរបស់ពលរដ្ឋដែលងើបឡើងរាប់ម៉ឺនរាប់សែនអ្នកនោះទេបាតកម្មដែលមានប្រសិទ្ធភាពគឺបាតកម្មដែលអាចសង្កត់បិទផ្លូវបិទសភាពបੰងនិងជំរុញឲ្យមេដឹកនាំប្រជាដែលខ្លួនប្រឆាំង ដែលខ្លួនបែងចែងពីអំណាចនេះត្រូវតែអត់មានទីតាំងឈរជើងត្រូវតែអត់មានកន្លែងធ្វើការត្រូវតែមិនអាចបញ្ជារចនាសម្ព័ន្ធរដ្ឋបាលនិងការគ្រប់គ្រងរបស់រដ្ឋាភិបាលបានដូចខ្ញុំឆ្លាប់បានលើកឡើងនៅទ្រឹស្ដីរបស់អ្នកវិទ្យាសាស្ត្រអ្នកប្រាជ្ញនយោបាយលោកបណ្ឌិតជិនសອບដែលគាត់បាននិយាយច្បាស់ណាស់គាត់ថាដើម្បីផ្ដួលរំលំអំណាចប្រជាការតើតែយើងកុំសហការជាមួយនឹង ជនប្រជាបើយើងមិនសហការជាមួយនឹងជនប្រជាយើងលែងគោរពច្បាប់របស់ជនប្រជាអានឹងយើងអាចបំផ្លាញសរសៃឈាមយើងអាចបំផ្លាញឫសគល់សរសៃសរសងរបស់អំណាចប្រជាបានហើយមានន័យថាដំណាក់កាលនេះទោះបីយើងធ្វើបាតកម្មយើងលើកឡើងតបាក៏យើងមិនចាំបាច់ទៅសុំច្បាប់យើងមិនចាំបាច់ទៅជួនដំណឹងយើងមិនចាំបាច់ទៅយកចិត្តយកខ្លែងពួកប្រជាអស់នោះទេ គឺយើងលើកឡើងដោយកម្លាំងឆន្ទៈរបស់យើងដែលយើងមិនអាចទ្រាំបាននឹងការឈឺចាប់នឹងការឈឺចន់តែពួកនេះធ្វើបាបយើងដូច្នេះបើសិនជាយើងនៅតែទៅសហការសុំច្បាប់ជូនដំណឹងពួករដ្ឋាភិបាលប្រជាការនេះវាដូចជាជូនដំណឹងឲ្យចោលឲ្យពួកប្រកបតជនមកធ្វើបាបសម្លាប់យើងតាមតែអំពើចិត្តអញ្ចឹងដូច្នេះដើម្បីជ័យជំនះដើម្បីការផ្ដួលរំលំរបបបដិការ យើងកុំសហការជាមួយនឹងរដ្ឋាភិបាលរដ្ឋអំណាចប្រជាយើងកុំគោរពច្បាប់របស់ពួកជនប្រជានេះជាទ្រឹស្ដីរបស់អ្នកប្រាជ្ញវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតជិនសອບដែលល្បីល្បាញនៅសហរដ្ឋអាមេរិកលើពិភពលោកដែលប្រទេសនានាពលរដ្ឋនានាដូចជានៅទីនេះនៅអេហ្ស៊ីបនៅលីបយ៉ានៅពិភពអារ៉ាប់គេបានយកទ្រឹស្ដីរបស់លោកបណ្ឌិតជិនសອບយកទៅអនុវត្តហើយធ្វើបានជោគជ័យ ในบรรดาประเทศได้เกี่ยวกับผู้รวมอำนาจระบบชนประชาในขนมประเทศขมายโดยเคลียร์บาสันเชียเมียนเมดักนอมประชันทุนซัมรังซีกัมสคาบองเอิร์นบานมือให้มาดองทายอบกุมรูตามการต่อสู้ระบบมหาสมัครคนถี่มาดองท่านั่งเทือตามกุมรูระบบโลกเนลสันมองเดลาในประเทศอาฟริกาตะวันออกแมนเตเต้อังโลกจังปีนี้ อัดเมียนตรึกใดกุมนัดนโยบายต่อครูนทาตาเติร์เทอร์อย่างไม่ดังไปตุกเตอร์ประชังรวมล้มอำนาจประชาในครั้งประเทศมันแม่นมันเอาเยื่อยกกลุ่มรู้ชนะกลุ่มรู้โจกเจยระบบเมดนอมระบายระบายตู้จังติดพบโลกเต้ก็ปัญไตยืนเติร์ใจยกกุมนัดโจกเจยตรึกใดชนะนุ๊กมาไกลชนะเอาซ้ำเติร์ตามวัดปะท่อเอาซ้ำเติร์ตาม ទំនៀមទម្លាប់ប្រពៃណីនិងទឹកចិត្តគណិតនិងមនុស្សរបស់ខ្មែរយើងដែលរស់នៅក្នុងប្រទេសខ្មែរយើងពីព្រោះខ្មែរមិនមែនជាប្រទេសមិនមែនជាជនជាតិដែលអត់មានអរិយធម៌អត់មានទស្សនវិជ្ជានៅក្នុងការយកឈ្នះការពារទឹកដីយកឈ្នះជនប្រជាយកឈ្នះពួកឆ្លៀតពៀនទេដូចខ្ញុំធ្លាប់បានលើកឡើងហើយនៅសម័យអង្គរគេដឹកនាំប្រទេស ដោយគេអប្រំឲ្យពលរដ្ឋទទួលយកបបធរគេហៅថាក្លាហានដើម្បីការពារដោយសារយើងនៅក្នុងសម័យអង្គរយើងពលរដ្ឋខ្មែរយើងទទួលយកបបធរក្លាហានដើម្បីការពារនេះឯងបានជាយើងមានពាក្យមួយគេនិយាយថាខ្មែរអ្នកប្រយុទ្ធដូច្នេះប្រយុទ្ធដើម្បីការពារប្រយុទ្ធដើម្បីការពារនឹងការឈ្លានពាននឹងការ ជិះចន់នឹងការធ្វើទុកបុកម្នេញពីសំណាក់សត្រូវដែលប៉ុនប៉ងមកជិះចន់ធ្វើបាបកាត់សម្លាប់យើងដូច្នេះភាពរឹងមាំការរីកចម្រើនរបស់ស្ដេចរាជវង្សខ្មែរក្នុងសម័យអង្គរ
គឺដោយសារទស្សនវិជ្ជាដឹកនាំអបរំឲ្យកូនចៅជំនាន់ក្រោយនឹងគឺថាទទួលយកបបធម៌ក្លាហានដើម្បីការពារចំណែកជនជាតិយួនដែលគេរើបម្រាស់ចេញពីអាណានិគមចិនមកពាន់ឆ្នាំហើយបន្ទាប់មកគេបានឈ្លានពានទឹកដីចម្ប៉ាលេបតបាក់យកទឹកដីចម្ប៉ាលេបយកកម្ពុជាក្រោមបច្ចុប្បន្នកំពុងតែលេបយកកម្ពុជាកណ្ដាលថែមទៀតនេះ គឺគេអាចសម្រេចជោគជ័យបានដោយសារតែគេបន្តវប្បធម៌ឲ្យកូនចៅជំនាន់ក្រោយរបស់ពួកគេគឺទទួលយកវប្បធម៌ក្លាហានដើម្បីឈ្លានពានក្លាហានដើម្បីកាប់សម្លាប់ដូច្នេះដោយសារតែគេបន្តអាវប្បធម៌ក្លាហានឈ្លានពានអាវប្បធម៌កាប់សម្លាប់នេះឯងទើបគេអាចកាប់សម្លាប់ឈ្លានពានយកទឹកដីរបស់យើងបានសំណួរទោះថាបើសិនជាយួនពួកឈ្លានពាននេះ គេសកចិត្តស្លាប់ដើម្បីឈ្លានពានយកទឹកដីរបស់ខ្មែរយើងតើហេតុអីក៏ខ្មែរយើងត្រូវខ្លាចស្លាប់ដើម្បីការពារទឹកដីរបស់ខ្លួនឯងដូច្នេះចំណុចនេះបងប្អូនជនរួមជាតិយកទៅពិចារណាទៅកុំឲ្យដើរតាមគំនិតនយោបាយរបស់ពួកអ្នកមិនបានការពួកអ្នកកំសាកនិយមមួយចំនួននៅក្នុងប្រទេសខ្មែរពេលបច្ចុប្បន្ននេះដែលគេកំពុងតែសាបព្រោះវប្បធម៌កំសាកដីស្លាប់វប្បធម៌កំសាកដីស្លាប់នេះ គឺយើងស្លាប់ដោយពោះព្រោះដោយចង្កេះអត់មានន័យអ្វីទាំងអស់សំបីតែទឹកដីគេដំណើររបស់ដូនតាក៏យើងមិនអាចការពារបានសំបីតែជើងប្រជាតែកំពុងតែជិះជាន់កັບសម្រាប់ធ្វើបាបយើងយើងរងទុក្ខវេទនារៀងរាល់ថ្ងៃក៏យើងមិនហ៊ានរើបម្រាស់អានឹងគឺយើងក្បត់នឹងឧត្តមគតិមនសិការនិងវីរភាពរបស់ដូនតាយើងពីសម័យអង្គរពីព្រោះទឹកដីទលំទលាយប្រវត្តិសាស្ត្រដែលយើងរៀនយើងមើលឃើញ ថាទឹកដីសម័យអង្គរធំទលំទលាយយើងคล้ายទៅជាអាណាចក្រមួយដែលជាចក្រភពគ្រប់គ្រងនៅតំបន់អាស៊ីនៅក្នុងជួយម៉ាឡាយូគឺដោយសារតែគំនិតដឹកនាំរបស់អ្នកដឹកនាំសម័យនោះបណ្ដោះបណ្ដាលឲ្យខ្មែរមានគំនិតក្លាហានដើម្បីការពារចង់បានឥឡូវយើងមិននាំគ្នាបណ្ដោះគំនិតក្លាហានដើម្បីការពារទៅទៅនឹងគំនិតក្លាហានដើម្បីឈ្លានពានរបស់សត្រូវបែរទៅជាយើងបំបាក់ ឲ្យពលរដ្ឋខ្មែរកំសាកដេកស្លាប់ហើយពេលបច្ចុប្បន្ននេះពេលដែលពលរដ្ឋខ្មែរក្លាហាននៅផ្លាញប្រឆាំងយើងចេះតែបន្តិចបន្តួចចេះតែហៅពលរដ្ឋខ្មែរឲ្យស្ងប់ស្ងៀមឲ្យនៅកុំឲ្យធ្វើអ្វីទាំងអស់ព្រោះថានេះគឺជាវប្បធម៌ការពារជាវប្បធម៌របស់ប្រទេសជាតិឬក៏ជាវប្បធម៌ដែលទុកប្រទេសជាតិឲ្យសត្រូវឈ្លានពានតាមតែអំពើចិត្តដូច្នេះចំណុចនេះកាលៈទេសៈនេះពេលវេលានេះគឺដល់ពេលវេលាហើយដែលកូនខ្មែរគ្រប
biết hai cả thân sập bái con tay mà hai mà mau tin mau chắp đây chắp chương lướt phải chơi vô chơi chùm nè tăng mình đang chơi chùm nè nơi ẻ ná chôn phải ca nơi của bông can hôm nay là lao dương chết để chơi vô sập cốt chết chơi vô xong rang si chơi vô cơm sạch ha rồi chơi vô chẳng may thì pro phải cho bạn biết hôm nay được không đây là bao hôm sai hôm nay được không đây là bao chôn phải ca hôm nay được không đây là bao ban này dòng vuông cầm lên nơi không đây còn chót rồi bao tuốt phải ca đây cầm bông tay bánh ពួកតម្រង់ចុងកណ្ដងបលឺបាតកោបាតកម្មអ្នកតោបាគ្រប់ពេលវេលាទាំងអស់ចំណែកមេដឹកនាំអត់មានយុទ្ធសាស្ត្រនៅក្នុងការរក្សានៅកម្លាំងគ្រប់គ្រងរបស់ខ្លួនដើម្បីនឹងដណ្ដើមយកជ័យជំនះកុំថាឡើយបើជ័យជំនះដែលខ្លួនឯងមានយុទ្ធសាស្ត្រដើម្បីឈ្នះសំបីតែជ័យជំនះដែលទៅរត់បានប្រគល់ឲ្យតែមូលទៅហើយក៏ខ្លួនគ្មានសមត្ថភាពការពារជ័យជំនះនោះដែរផ្ទុយទៅវិញបានត្រឹមតែលឹមតួទៅសុំបង្វល់ចោចចា ចែកអំណាចជាមួយនឹងពួកអ្នកចាញ់ដូច្នេះចំណុចនេះតើមានវប្បធម៌ពីណាដែលអ្នកឈ្នះសុខចិត្តទៅលំទួសុំចរចាជាមួយអ្នកចាញ់វាអត់មានទេមានតែសំរាំងទីកឹមសខាមេដឹកនាំគណៈបកសង្គ្រោះជាតិបច្ចុប្បន្ននេះឯងដូច្នេះពលរដ្ឋខ្មែរត្រូវតែបដូរទៅនេះគឺបដូរអ្នកដឹកនាំដើម្បីប្រឆាំងបើមិនជាមិនបដូរអ្នកដឹកនាំដើម្បីប្រឆាំងទេគឺហ៊ុនសែននៅតែមានអំណាចហើយនយោបាយរបស់សំរាំងស៊ីកឹមសខា ជាមួយនឹងហ៊ុនសែនគឺនៅតែជានយោបាយខ្លាទឹងព្រៃព្រៃទឹងខ្លាទៅវិញទៅមកទាំងពីរនេះគឺធ្វើអាជីវកម្មលើពលរដ្ឋខ្មែរហើយធ្វើនយោបាយរបៀបចោលធ្វើនយោបាយរបៀបទេសចរធ្វើនយោបាយរបៀបពាណិជ្ជកតែអត់មាននយោបាយរំដោះជាតិទឹកប្រកាសទេពេលនេះមជ្ឈដ្ឋានទូទៅបានមើលឃើញថាមានដំណងគណៈបកប្រជាជនកម្ពុជាកំពុងតែលើកតម្កើងកូនប្រុសរបស់
ពួកគេឲ្យបង្ហាញខ្លួនក្នុងឆាកនយោបាយដែលទីថានឹងស្មងមរតកនយោបាយជាអាយ៉ងយួនជំនួសឪពុកម្ដាយរបស់ពួកគេតែខាងសំរងស៊ីនឹងកំសខាយនៅវិញក៏ត្រូវបានក្រុមអ្នកគាំទ្រឧថាបានកំពុងលើកដំកើងកូនស្រីរបស់ខ្លួនដែលហាក់ដូចជាមានបំណងដូចគ្នាក្នុងការផ្ទេរមរតកនយោបាយឲ្យកូនរបស់ខ្លួនធ្វើជាអ្នកប្រឆាំងប្រទូកិច្ចបន្តវិញជាឪពុកដែរតើត្រង់ចំណុចនេះលោកជុំត្រីរដ្ឋាមើលឃើញយ៉ាងដូចម្ដេចវិញដែរបា
ពីសារជាតិនិងកំណត់នយោបាយរបស់ពួកប្រជាហើយនិងពួករាជនិយមសក្តិភូមិពួកប្រជាគេបន្តទាយាទនយោបាយទៅឲ្យកូនចៅរបស់គេនៅក្នុងតក្នុងក្រុមរបស់ពួកគេចំណែកពួករាជនិយមសក្តិភូមិក៏គេបន្តបរិបត្តិនយោបាយទៅឲ្យទាយាទរបស់គេនៅក្នុង ปักในขนมกรมครูซาระบักปุกเกได้โดยฉะนั้นอัตมีนไว้ข้อเท็จจริงยังเมื่อกลุ่มรู้ปุกเมดักนอมโยธีปรายการในประเทศกุเรขังจึงคือปีจิตตอกตุกปีตุกมาโกนคือตาระหุดโดยฉะนั้นกิจจังสำหรับหนาเกจังตุกหนาเกจังดักตุกหนาเกจังเลือดต่ำกลางหนาคือสลายตายหนึ่งเลยเกในขนมประเทศขมายฮุนไซน์ นั่นเป็นแนวปฏิจจุบันการบัญชีคือได้กลุ่มรู้นั้นแต่มุ่ยโดยเฉลี่ยคือท่าเกคำเลือดต่ำกลางเกินเพราะระบบปุ่กเกกรุบเครียให้เชื่อมซ่อมจุดเรียบทักเกินเพราะระบบในดังนั้นเป็นแนวปฏิจจุบันการบัญชีแต่ใจเลือดต่ำกลางในมุ่ยในมุ่ยเนี่ยคือใจตาเต้บังคายคล้วนเอาเมดังนั้นยวนกรงหันน้อยแต่ตัวสกอร์จุดบนสั้นเมื่อคนแบบเทียบสั้นหายแต่ตัวการบันดาลกับนักมโนกรรมบัญชีนโยบาย ถ้าเตยตายบรรทออาชีพนโยบายที่อายองกันแจยวนบรรทออาปีอพกบรรดาบางปุกเกสันปากกาหน้ามันเมียนกายยุลเพิ่มมันเมียนกาบังคายคลุ้นจมูกยังเมดังนอมยวนกรองหันน้อยเจ้โกนปลอกระบักกระแนปปากปิจิจวนเมดังนอมกระแนปปากปิจิจวนต่างนั้นก็อัดเนียนออกกะบานล้างเตยกันกิจการทมดมหรือก็ประโลกน้องชีวิตนโยบายได้โดยบางตัวบางเคยให้ ตาคนสายเมดังนอมกระแนปปากจีจวนการไปเชียร์เตยยวนนอมยอกปกป้องยอกโกนยอกเตยกระดกเมดังนอมยวนไฟต่ำโกนเมดังนอมยวนยอกกระโดยอกกระบังกระบ้าแต่จูนเมดังนอมยวนมาดังมาดังว่ะคือแต่อันนี้เตยตายเหมือนจำใบขยมเทวกาทันใบเจ้ปีพุ่งอะไรนั้นคือตาสมัยอินเทอร์เน็ตสมัยไปใจกับไปเชียร์คือเมื่อเคยสนับหรือแต่อันนี้คือสแตมวัดตุ๊บติดจิตติดเอาให้โดยใช้เมื่อเคยจะรักนี่ไงเวอร์สลับแต่ตู้ดิจิทัลยมสักในภูมิ ผู้ริจิตยมศักดิ์ภูมิก็เปลี่ยนเปลี่ยนไปนี้ว่าปะท้อต่อมเนียมต่อมหลับโดยขณีจังได้ผู้สลายดาวกิตใต้ตังตียึดนามเหมือนเนี้ยเอาล้างถ้วยจิตสลายจมลูกสลายเอาสลายตาหรือบางผู้เก๋คือเกอัดกึศอัมพีธาตาบกโกนน้องเนี้ยแต่เตยจิตตียึดล้างสมองบรรดาในโยบายการอำนาจน้องคือเชื่อมนุษย์ได้คือจิตตีกระดกคือจิตตีเป็นชัดคือจิตตีเอาต่ำไล่เลือดต่ำกลางหรือบางผู้รอดได้เชื่อมชักประเทศเหมือนชาติอำนาจคือมันได้ก็เต้ โดยฉะนั้นเอาใจเอาไม้ไปเป็นชัดคือทาเกลือต่ำกลางเกอเอาเยื่อกรุบเอาเยื่อไฟของกลมแต่มาดองโดยฉะนั้นเอาไว้ได้พวกริจิตยมสักในภูมิบรรทออว่าปะทอนี่คือเหมือนแม้แต่น้องกรมครูตาตะโก้พวกสไลเกะสมัยแต่พวกเนี่ยไฮฮอมพวกสไลเกะริจิตยมสักในภูมินั้นพวกเนี่ยลีกันตุยขบันพวกริจิตยมสักในภูมินั้นก็ยอกกลับไปนี่ต่ำเนียมต่ำหลอดนั้นมาโดยขณีได้ อันนี้เกี่ยวกับผู้แนะนโยบายอ่างปุ้ยผู้แนะนโยบายอ่างประกอบผู้แนะนโยบายอ่างเกอดำไนหรือบักเอาไม่โดยใช้ให้บางทีน้องดำนาการนี้เตือนได้กับแนะนำปฏิจจุบันการบัญชีเกี่ยวกับการโกนหรือบักตัวเกตามระยะการบังคายคลุ้นเอาไม่ดังนอมยวนกรงหันเลยแต่ตัวยกจังซำแรงซีนั้นกรรมสักข้าก็เมียนกลุ่มนักทานนั้นเตยบรรทออำนาจนโยบายนี้ เอาจะโกนหรือบักลูกแม่ปนจังปีเนี่ยนั่งอาบเมียนโกนเพราะประเสริฐจะเมียนโกนเพราะก็เลยต้องการโกนเพราะโดยจะเนี่ยได้ตอนตาจังปีเนี่ยนั่งเมียนโกนสับแต่ใส่โดยชนะคล้ายคัดคำโยโกนมาได้เลือกได้เลือกเชื่อตามเอาตามมาได้ปีพรุ่งตัวใบจะโกนในยีพิษาขมายนั่งเหมือนเตยจวงกระด้อยคลุนมันอาจนั่งเมียนกับนัดในโยบายถ้าตาเตยทั่วในโยบายดับใบจุ่ยเชียดกระด้อยก็ยอดชุ่มเอาชุ่มไม้ นั่นยอมมาอวดเต้ดำใบอย่างไม่ดำใบเอาเนี่ยความเต้เอาไม้เนี่ยบรรทออมาความเต้คลื่นจิตเกินตาแต่เดียดนี่คือจิตนัดกับนึกจักกับเรื่อย
គឺជាផ្នែកកំណត់មិនជឿនលឿនមួយគឺជាផ្នែកកំណត់របស់ពួករាជានិយមសក្តិភូមិដែលយើងត្រូវតែធ្វើបដិវត្តន៍ប្តូរផ្នែកកំណត់នេះចោលបើសិនជាយើងមិនធ្វើបដិវត្តន៍ប្តូរផ្នែកកំណត់នេះចោលទេយើងនៅតែរក្សាប្រពៃណីផ្នែកកំណត់តមរតកពីឪដល់កូនពីកូនមកចៅពីចៅដល់ចៅទួតចៅលួតចៅលារបៀបនេះតទៅទៀតគឺពលរដ្ឋខ្មែរកូនខ្មែរអ្នកមានសមត្ថភាពអ្នកមានទេពកោសល្យមិនអាចមានឱកាស นั่นเป็นเจ้าสมัติเพียบเต็มกระสอบระบักล้วนช่วยสลบเจ็บบานเต้เต้ยตะเวงปุ้ยละงงตาละงงปุ้ยปลายกาตอปลายกาปุ้ยเนี่ยได้กินเจ้าบาร์เต้ตอกินเจ้าบาร์เต้ปุ้ยสักฤทธิ์ภูมิตอสักฤทธิ์ภูมิในแต่จัดยอกตู้เรตีบรรตอกาตรูตราปฏิหายดักนำยืนบรรตอปีมือจุดนั้นเต้ามือจุดนั้นเอายืนชกวงเวงเอายืนสลับ เอาเยื่อเวทนาคือท่ามันอาจระดับครูมาเนี่ยโดยฉะนั้นให้บางตรงนี้ให้เจ้าละนาของนายตัวรัดกับนัดเยาะการตัวปฏิวัติใบจืดกุลตีมวยคือปฏิวัติประตูเมตต์ดับน้อมตีปีปฏิวัติประตูระบอบดับน้อมหนึ่งตีใบปฏิวัติประตูนัดกับนัดปฏิวัติจากใบนี้เต้าใจเฟือฟรอเปิลจมูกเคลียร์ตีพรุ่งมาเหมือนเฟือจมูกเคลียร์ขนมเฟือจมูกเคลียร์เต้คือครุษณะ ในขนมสังคมขมายตุกเวทนีในขนมสังคมขมายคือเหมือนไอ้บัตรไรบานที่บัตรตุกบัตรน้อยไอ้พวกเมดับน้อมแต่ได้แต่ได้แล้วต้องกรมครูซาจะประมาณครูซานั้นได้เพื่อในโยบายอ่างปุ้ยอ่างตะโกลอ่างเอืออ่างเกชัวจะโดนจะตามบอกเพื่อในโยบายระเบียบนั้นอัดเมียนกับนัดทำไมอัดเมียนในโยบายทำไมอัดเมียนยึดแต่ซักทำไมดับใบถาตาเพื่ออย่างไม่ตามใบเอาไอ้โปรรักขมายเมียนใส่เพียบตะปะกัด เอาไปรักไหมก็ในไอ้กรีจิตตะปะกัดไอ้ตัวรักไหมก็ในซ้ำแต่เพียบตะปะกัดคืออัดเมียนจังอ่ะมาสกายนั่งขนมเปรี้ยวตาปิดพบลูกในดับนอนปิดพบลูกเนี่ยในโยบายในขนมปฏิจิตรเลื่อนเกี่ยวกับกู้ปิดเจนเครียดในยอดกับนัดเส้นตะไคร้ยอดมาประกู้ปิดเจนเครียดบางใบไฟในเราการความเร็วปิดตัวรอดออกมาเก้ปัญไตในขนมปฏิจิตรไหมเนี่ยในโยบายไหมเนี่ยได้คือในโยบายในขนมปฏิจิตรไหม บานตรมตายในยอกลุ่มนักเชื่อในยุ่มยอกมาประกวดไปเจียงเนี้ยยอกเปี้ยเสรีเพียบยอกเปี้ยสนุกยอกมาประกวดไปเจียงเนี้ยเมียนในท้าเย็นกับตรงตายรุ่งในกลายเกฮ่าหกสับฉน้ำเรื่องเตรียมเตี้ยเสรีเพียบเรื่องเตรียมเตี้ยตัวนักเพียบอัตตะปัตยเพียบตัดใบเรื่องกับนักเชื่อในยุ่มนี้ปฏิเสธต่อไปคือเพื่อตั้งปีสมัยสงครามโลกฤกษ์ตีมาหมดแล้วให้เกิดบานไอ้เกลียดให้เกลืองมอมเกิดบันดอก กุมนัดเชื่อในยมพระองค์ปฏิรบักเกิดเกิดเป็นโดปีละที่รายการปีละที่กลุ่มนี้มาเชื่อเสรีเกิดดักล้วนพัดอัมพีนำตรุตรารบักกุปรายการอะไรเกิดประกวดไปเจนกุมนัดเชื่อในใกล้ปัญไตในครั้งปฏิคมัยยืนในแต่เชื่อในโยบายแต่ได้แต่ได้คือในแต่ในยีปีเรื่องการเชื่อเตี้ยนรบักสตรายจงเป็นตื้อในแต่ในยีปีเรื่องกุมนัดในโยบายอายยาวบารเทศกินเจ้าบารเทศในแต่ในยีปีเรื่องกุมนัดในโยบายจักรีภูมิตาปุ้ยตาตะโกน ตากรมครูสาโดยใช่ไหมกลุ่มนัดนี้อัตริจมรานที่คือเตรย์แต่โฟตัดในวัดโบในดักนอมในเรียนกลุ่มนัดเรียนในเจ้าบรรดาบังเตรย์โบบอบในโยบายมุ้ยได้มันบำราพาวไปย้ายใช่ไหมได้บำราแต่พาวไปย้ายยุ่นพาวไปย้ายจันนั่นพาวไปย้ายบาร์เทคกลุ่มนี้บรรดาเตี้ยคือเตรย์โฟตัดกลุ่มนัดเอาตัวรักมาเยิ้งเตรย์แต่คลาห้านดำใบกาปีคลาห้านดำใบถึงเจงสมัติเพียบเต็มกับฟาร์บักล้วนดำใบนั่ง ยกสมัติเพียบเต็มกระสอบจากอาวุธมาบ่มร้ายเชียดเนื้อตะพุ่มหนึ่งตัวรักไม่ก็มือและตุ๊กก็ไอ้คลายสมัติเพียบหนึ่งเต็มกระสอบส่วนไหนลุกบ่มบัดกลุ่มนัดมุ้ยแต่ตัวอริจินยุ่มแต่ตัวสักดิภูมิแต่ตัวกลุ่มนี้แต่ตัวใบกาอับเนี่ยแต่เรียนสมัติเพียบหายอับทนเทียมไปลุกยืนเคยฐานะในโยบายในขนมปฏิคมัยบางส่วนเฉียดทนเทียมนั่นมันแม่นเฉียดโกนเจ้าหรือบักเกเต้ มันแม่นจะพูดปุ้งหรือบักเกเต้มันแม่นจะตะโกนหรือบักเกเต้ตุ๊กใบชื่อมนุษย์นั่งชาติเวียงไว้เมียนสมัติเพียบต่อปัญญากระน้อยก็เกี่ยมเอาจำหลายได้ตุ้ยจะเว้นเก็บเชี่ยยิ้มกระดักเชี่ยยิ้มสำลับเชี่ยยิ้มกระดักอายุชีวิตหรือบักเนี่ยได้เมียนกับนึกละอาเชี่ยเนี่ยได้เมียนกับนึกชาติใบชีวิตหนึ่งปั้นแต่บางส่วนจะพูดปุ้งวงตะโกนใจหรือบักตุ๊กเก้ตุ๊กใบเนี่ยนั่งเพลอเลยดับจิตอัดเมียนจำหลายดังอัดเมียนเอาไว้แต่อากระน้อย ก็เกี่ยวกับคำบันดอกเลือกเอาเมียนฐานะบันทัดดับใบบังคำเอาตัวรัดเนี่ยในจุดวิ่งกลุ่มแต่โดยใช้ให้
គឺគេបង្ខំឲ្យយើងអ្នកចេះគោរពពួកល្ងងភ្លើតាំងអស់នោះហើយលើកតម្កើងពួកល្ងងភ្លើទាំងអស់នោះធ្វើជានាយចបាយរបស់យើងតែគំនិតនេះផ្នែកគំនិតនេះគឺយើងមិនអាចទទួលយកបានតទៅទៀតទេយើងត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរយើងត្រូវតែជំរុញឲ្យមានការកែប្រែហើយយើងប្រឆាំងដាច់ខាតនៅគំនិតដែលមិនរីកចម្រើនណាមួយដែលលើកតម្កើងតែពូជក្រុមគ្រួសារកូនចៅរបស់ខ្លួនទីព្រោះ นี่จิตนักกำหนดระบบปุจจนรายการปุริจิตยมจากในภูมิได้ประชันใต้นั้นกำหนดจะได้ในยมระบบเนศจะได้ในยมของเป็นปัจจุบันนี้บาทต้มออกก้นต้มจึงเรียบเลี้ยจุคเนียนในสัปดาห์คราวเทียบบาท